បងទាំងអស់គ្នាបងបងក្នុងវីដេអូនេះមកបង្ហាញពីគម្រោងឯកឲ្យបងបងទស្សនាចាពីគម្រោងទាំងមូលតែម្ដងណាបងបងចានេះគឺជា gate ខ្លោងទ្វាររបស់យើង នៅពេលដែលបងបងជិះចូលមកចាយើងមានជាសញ្ញា logo មានទឹកធ្លាក់បែបហ្នឹងណាបងបងចាហើយអ្វីកាន់តែពិសេសនៅគ្រប់ពេលបងបងធ្វើការចេញចូលយើងនឹងមានជាការ access control ពីខាងបងបងសន្តិសុខផងដែរចាអញ្ចឹងគ្រាន់តែបងបងចូលមកភ្លាមគឺយើងមានការ welcome ពីឧទ្យានឯករបស់យើង ដែលជាដើមឈើធំចាក្របមកសាខាលើផ្លូវដើម្បីឲ្យបងបងចូលមកទទួលបានអារម្មណ៍ relax ភ្លាមភ្លាមតែម្ដងណាបងបងចាហើយផ្លូវរបស់យើង មានការពត់ពើងស្អាតខ្លាំងមែនតែនចាហើយខាងមុខនេះគឺជាចំណុចរង្វង់មូលរបស់យើង ដែលស្ថិតនៅចំកណ្ដាលគម្រោងតែម្ដង ចាអ្វីកាន់តែពិសេសថែមទៀតគឺជាប់នឹងរង្វង់មូលនេះគឺជាឧទ្យានឯក overseas របស់យើងតែម្ដងណាបងបងចាដែលមានគ្រប់ជា function តែម្ដង សម្រាប់កូនក្មេងមនុស្សចាស់ចាគាត់ដែលហាត់ប្រាណអានសៀវភៅអីគឺបានមានទាំងទាំងអស់បងបងហើយកម្រិតផ្លូវរបស់យើង ចាគឺយើងមានជា sidewalk 2ម៉ែត្រអមសងខាងជូនបងបងទៀតណាចាហើយទស្សនវិជ្ជានេះគឺបងបងកំពុងតែធ្វើអចាផ្ទះវិឡាកឆារបស់យើងក៏ដូចជាខាងអ ខិនគាត់មកដាក់ថ្នាំកដៀផងដែរបងបងចាបងបងសម្រាប់វីដេអូនេះគឺមានប៉ុណ្ណឹងសម្រាប់ព័ត៌មានបន្ថែមបងបងចង់ដឹងពីទស្សនាគម្រោងឯកបន្ថែមទៀតអាចផ្ដល់ជាលេខទូរស័ព្ទបងបងនៅក្នុង page នាងខ្ញុំក៏បានចាក្រុមការងារឬខ្ញុំផ្ទាល់នឹងតាក់ទងទៅបងលម្អិតអរគុណ។